ਸਤਨਾਮ ਵਾਹਿਗੁਰੂ ਜੀ, ਸਤਨਾਮ ਸਤਨਾਮ ਵਾਹਿਗੁਰੂ ਜੀ, ਸਤਨਾਮ ਸਤਨਾਮ ਵਾਹਿਗੁਰੂ ਜੀ, ਸਤਨਾਮ ਸਤਨਾਮ। ਪ੍ਰੇਮਤ ਚਿੱਤੀ ਸਨੇਹਾ ਨਿੰਗ ਨਗਰ ਲਕ ពីទីក្រុងហ្វីឡាដែលហ្វីារដ្ឋប៉ិនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី25កុម្ភៈឆ្នាំ2019ខ្ញុំមកចាន់សំណុំសូមជូននៅអត្តបទសំឡេងសន្តានីរវាងខ្ញុំនិងលោកឡុងកំលៀងខ្ញុំបានជួបសន្តានាដោយកម្រជាមួយនឹងបញ្ញវន្តថ្នាក់ខ្ពស់ផ្នែកព្រះពុទ្ធសាសនាខ្មែរយើងគឺលោកឡុងកំលៀងមកដល់ពេលនេះលោកអាយុ50ឆ្នាំហើយលោកធ្លាប់បានបួសគៀកកាត់នឹងព្រះពុទ្ធសាសនា30ឆ្នាំលោកអានព្រះត្រៃបិដកជាភាសាខ្មែរជាភាសាថៃព្រះត្រៃបិដកព្រះពុទ្ធសាសនាបានចប់ជាច្រើនសាហើយបានបកប្រែគម្ពីរទាំងនោះផ្សព្វផ្សាយទូលំទូលាយហើយថែមទាំងបានជួយបណ្ដុះបណ្ដាលប្រជាជនខ្មែរក្នុងវិស័យព្រះពុទ្ធសាសនាលោកធ្លាប់ជាគ្រូបង្រៀនព្រះពុទ្ធសាសនាគ្រប់ផ្នែកលោកជាសកលវិទ្យាធិការងនៃពុទ្ធសកលវិទ្យាល័យសៀនុរាជបាននិយាយអំពីទ្រឹស្ដីព្រះពុទ្ធសាសនាលោកដេកត្រាំនិងនិតនៅជោគជាំគ្មានចន្លោះចំណុចណាឡើយហើយពុំត្រឹមតែប៉ុណ្ណោះលោកកន្លងមកក៏ជាមន្ត្រីសង្ឃខ្មែរគណៈថ្នាក់តូនៅទីក្រុងភ្នំពេញផងដែរខ្ញុំមានក្តីគោរពនិងស្ញប់ស្ញែងបំផុតចំពោះលោកដែលជាបញ្ញវន្តថ្នាក់ខ្ពស់បំផុតណាក់ពុះនៅក្នុងវិស័យព្រះពុទ្ធសាសនាខ្មែរយើងនេះបានលោកបានថ្មីថ្មីនេះលោកបានស្ដាប់នេះឯកសារនិងសំឡេងរបស់លោកគ្រូងៅហេងនិងបានស្ដាប់ឯកសាររបស់ខ្ញុំផ្សាយនៅក្នុង YouTubeដូចជាពន្លឺនៃវិជាត្រាស់ដឹងនៅស្រុកខ្មែរនិងឯកសារផ្សេងទៀតបាទនៅក្នុងរយៈពេល4ឬ5ថ្ងៃកន្លងមកនេះរឿងរ៉ាវមួយបានផុសឡើងកើតឡើងចំពោះលោកតែមួយព្រឹកមួយផ្លែមួយប្រព្រឹត្តភ្នែកលោកមានការភ្ញាក់ផ្អើលនិយាយអូទានអស់ចាពណ៌ត្រូវនៅអារម្មណ៍ផ្លែពុំធ្លន់ពុំធ្លាប់មានពីមុនមកលោក
ពិសោធន៍ហើយលោកពុំអាចនឹងរកពាក្យដាក់បាននៅព្រឹត្តិការណ៍ដែលកើតឡើងយ៉ាងលឿនពេកហាក់ដូចពុំគួរឲ្យលោកជឿបានជួនកាលអារម្មណ៍របស់លោកផុសឡើងនិយាយថាយីអាត្មាអញឈួតទេតាឈួតទេដឹងលោកសំដែងមតិថាអ្វីដែលលោកបានរៀនព្រះពុទ្ធសាសនាកន្លងមកដូចជាទឹកទេពុំចេះអ្វីឡើយចម្លែកពេលនេះលោកអណ្ដែតលោកផលត្រូវពិសោធន៍នៅបណ្ដូលព្រះធម៌របស់ព្រះពុទ្ធសាសនាអស្ចារ្យណាស់បាទនៅពេលនេះលោកបានមកជួបខ្ញុំជួបសន្តានាដោយផ្ទាល់ដោយលោកដាក់កាយដាក់ចិត្តបើកចំហទទួលនៅទទួលនឹងស្រាវជ្រាវនៅវិជ្ជាត្រាស់ដឹងជាមួយនឹងខ្ញុំដូច្នេះពេលនេះសូមលោកអ្នកស្ដាប់នៅសំឡេងសន្តានាដូចតទៅបាទតាមដែលបានណូហេនណាបាទបាទបាទគ្រូហេនអាប់ទៅជួបគ្រូហ្នឹងចាំតែ3ថ្ងៃថ្ងៃនេះតែថ្ងៃខ្ញុំមានណាជា Facebook ទៅមានតាម friend ខ្ញុំហ្នឹងបិទចាក់ក្នុង Facebook ហប់មកបងណូហេនហ្នឹងឯងខ្ញុំស្ដាប់លោកមក clip ចាំមកកន្លែងថាអត់លើបោះលោកបីហ្នឹងគឺមានឈ្មោះលោកនៅខាងនោះណាបាទលោកប្រាក់ទៅក៏ខ្ញុំស្ដាប់លោកគ្រូខ្ញុំកំពុងស្ដាប់ហ្នឹងហើយខ្ញុំស្ដាប់ប្រហែលថ្ងៃគាត់និយាយពីអត់លើការត្រាស់ដឹងនៅសុខខ្មែរយើងហ្នឹងណាបាទបាទបាទខ្ញុំស្ដាប់បានប្រហែល3 flip ហ្នឹងខ្ញុំស្ដាប់ខ្ញុំមានប្រសាសន៍ពីរឿងបញ្ញាទៅទេទេក៏បញ្ញាទៅដូចជាមានអារម្មណ៍យ៉ាងម៉េចចេះខ្ញុំរត់ថាខ្លួនឯងអត់ត្រូវបាទបាទខ្ញុំចង់ជួបគ្រូផ្ទាល់បាទបាទខ្ញុំបាទរៀបប្រវត្តិខ្ញុំតិចខ្ញុំបាទបាទឆ្លប់ពោះអូបាទបាទសុខខ្មែរនឹងខ្ញុំពោះ30ឆ្នាំមកខ្ញុំតែ34ឆ្នាំឯងអូបាទបាទអញ្ចឹងមានមូលដ្ឋានច្រើនណាបាទបាទខ្ញុំពោះ30ឆ្នាំឯងខ្ញុំធ្លាប់ទៅសបានទេជាមួយលោកគ្រូកោអនិកានឹងបាន3ដងអូតាំងពីនៅសុខខ្មែរនៅវិជ្ជាមណ្ឌលនៅវត្តកំពង់កោអូបាទហើយសុខខ្មែរនៅកើតនៅត្រុំមាននៅកំពង់ចាមហ្នឹងក្រោយខ្ញុំពោះខ្ញុំហើយរៀនបល័យបាទបាទបាទខ្ញុំរៀនបល័យហ្នឹងបានយល់រួមទៅខាងសាសនាហ្នឹងនៅសកលវិទ្យាល័យហ្នឹងបានចាប់ Bachelor ខាងបល័យហ្នឹងអូវ៉ាវអូគ្រូធម្មនេះខ្ញុំត្រង់អារម្មណ៍ពេលនេះកំពុងទៅថាជួបលោកគ្រូទៅមានអារម្មណ៍មួយគឺដូចថាអើពេកអោពេកមិនទេដូចជាបាទបាទអាចអារម្មណ៍ខ្លាចណាបាទបាទបើអាចខ្ញុំពោះហ្នឹងខ្ញុំសឹកខ្ញុំធ្វើការ
ខាងលោកសង្ឃហ្នឹងវាងារសពថ្ងៃហ្នឹងជាមន្ត្រីសង្ឃនោះខ្ញុំរៀបជាគណៈស្នាក់តូអឺខ្ញុំធ្វើការនោះនៅជាមួយដាច់សង្ឃរៀបសពថ្ងៃហ្នឹងបាទបាទមួយទេពុំមួយនោះថ្ងៃទេហ្នឹងបាទបាទអញ្ចឹងអ្នកប្រាជ្ញស្រុកខ្មែរដែលនៅដល់ថ្ងៃខាងសាសនានោះគឺខ្ញុំស្គាល់ទាំងអស់អូបាទបាទចាថ្មីហើយហ្នឹងហើយខ្ញុំរៀនខ្លួនឯងហ្នឹងខ្ញុំពុតសង្ឃហើយទាំងអស់សម្ពន្ធឿនអីណាខ្ញុំដាក់ពិសោធន៍ពិសោធន៍អស់ហូតើខ្ញុំមិនមានបានស្អីទាំងអស់ទៅទេមកបាទខ្ញុំយល់តិចដល់ជាប់អាក្នុងប្រព័ន្ធគិតហ្នឹងបាទគំនិតហ្នឹងបាទបាទបាទតែមិនរួចត្រូវខ្លោចតែមិនរួចតែ3ថ្ងៃនេះថ្ងៃទី4ថ្ងៃទី4បាទបាទខ្ញុំស្ដាប់ព្រះអង្គហើយមានពីរឿងប្រព័ន្ធប្រព័ន្ធចិត្តរឿងចិត្តទេប្រព័ន្ធរូបកាយហ្នឹងខ្ញុំក៏សាករបស់ខ្ញុំអត់ដឹងថាធ្វើរបៀបម៉េចបងខ្ញុំអត់ទាន់ស្ដាប់លោកគ្រូបងខ្ញុំកាត់យល់ថាខ្ញុំធ្លាប់សមាធិធ្លាប់អីចឹងលោកមានធរតិការថាទៅមួយចិត្តមួយប្រព័ន្ធចិត្តប្រព័ន្ធកាយហ្នឹងណាខ្ញុំស្ដាប់បានទាំងហ្នឹងតើក៏ខ្ញុំចូលផ្លុកសាករបស់ភ្លាមទៅប្រហែលជា15 មិនិតខ្ញុំសម្រាកវិញខ្ញុំធ្វើការឯធម្មតាចឹងមានអារម្មណ៍មួយដូចថាវាថប់មកមិនអីមិនខ្ញុំជាត្រាប់ដូចខ្ញុំភ្ញាក់ខ្លួនខ្ញុំដាក់ដូចខ្ញុំរៀបអារម្មណ៍ពិតទេបងបាទបាទខ្ញុំថាដូចជាស្គួតមិនខ្ញុំស្គួតមិនចុះស្គួតតើពេលខ្ញុំស្គួតខ្ញុំនឹកឃើញអ្វីដែលខ្ញុំស្រាវជ្រាវខ្ញុំសិក្សាបួស30ឆ្នាំខ្ញុំនឹកចាំច្រើនអ្នកបត្រៃបេះដោះរបស់ខ្ញុំបានអានមកចប់អត្ថកថាអីហ្នឹងខ្ញុំអានជាភាសាថៃហ្នឹងអូបាទថៃគេសរសេរហ្នឹង91ក្បាលរបស់ខ្ញុំអានចប់អានអីចឹងទៅខ្ញុំចាំខ្លះតិចខ្លះប៉ុន្តែខ្ញុំនឹកឃើញអរិយសច្ចៈបដិចៈសមុបាទឬក៏សតិប្រធានសូត្រឬខ្លះដែលខ្ញុំឆ្លប់បានរៀនបានបដិបត្តិតិចតួចហ្នឹងខ្ញុំផ្ទៀងទៅថាខ្ញុំដូចជាអត់ឈួតទេត្រូវតាមអ្វីដែលព្រះអង្គលោកបង្ហាញទាំងអស់ខ្ញុំមិនចូលអារម្មណ៍ដូចជាអត់ទុកចិត្តដូចលឿនពេកអូបាទបាទដូចជាវាលះហាស់ពេកណាបាទបាទប្រែទៅលប់មិនដឹងខ្ញុំរត់ទៅជាខ្លួនឯងមិនត្រូវចឹងបានខ្ញុំលោកអូនលោកបង្ហាញពីលោកគ្រូហ្នឹងខ្ញុំចាំជួបលោកគ្រូផ្ទាល់ជាមួយខ្ញុំដូចថាអរគុណលោកគ្រូចឹងមែនទេដូចកេះដូចជាខ្ញុំរងិតភ្នែកបាំងចិត្តចុះបកបន្តិចទៅខ្ញុំបាក់ភ្នែករួចចុះដូចភ្នែកខ្ញុំបិទថាកៅវិទ្យាសាស្ត្រឬក៏បិទថេបបិទស្ពុតអីចឹងរួចទៅគូមកបកឲ្យចាស់រូបអូនបកឲ្យចឹងដល់បង្ហាញទៅខ្ញុំស្ដាប់ព្រះគ្រូទៅហើយអារម្មណ៍ដែលអ្វីដែលមើលចិត្តមើលកាយនោះខ្ញុំអត់បានស្ដាប់បច្ចេកទេសរបស់លោកគ្រូបងខ្ញុំស្ដាប់ពន្លឺត្រាស់ដឹងសកលនឹងតាមរយៈបងប្អូនបធរសៀតកូនសិស្សរបស់លោកគ្រូនឹងខ្ញុំស្ដាប់របៀបធ្វើសមាធិអីហ្នឹងទៅខ្ញុំសម្រាប់ខ្លួនតាមបច្ចេកទេសហ្នឹងប៉ុន្តែអ្វីហ្នឹងបាទតែខ្ញុំទៅពេញចិត្តមួយថាលោកគ្រូធ្លាប់ពិសោធន៍ជាមួយលោកគ្រូកូនវិញតាមជាខុសផ្លៃតែខ្ញុំចិត្តទៅអញ្ចឹងទៅហើយខ្ញុំស្ដាប់លោកគ្រូបន្ថែមវិញហ្នឹងខ្ញុំស្ដាប់ពួកមានប្រសាសន៍ជាមួយលោកកាន់សេរឿននៅសៀមរាបហ្នឹងបាទបាទបាទ
ហើយខ្ញុំពងស្ដាប់លោកគ្រូឡើយអញ្ចឹងហើយដូចទៅថាវាអត់មានអីទេគ្រូវាអត់ថាតែជាបាក់ភ្នែកអញ្ចឹងនិយាយរំទៅថាបាក់ភ្នែកព្រោះអ្វីជាមូលដ្ឋាននោះខ្ញុំនៅក្នុងហ្នឹងយូរហើយខ្ញុំចិត្តមក14ឆ្នាំឯងហើយខ្ញុំមកនៅហើយខ្ញុំត្រាប់ទៅគ្រូបង្រៀនខ្ញុំនៅស្រុកខ្មែរខ្ញុំអតីតតអសកលវិទ្យាធិការរងនៃពុទ្ធកសកលជាឡើងសេនូរីអញ្ចឹងណាអូវ៉ាវបាទខ្ញុំឈ្មោះឡុងកំលៀងលោកហើយខ្ញុំបង្រៀនលោកបង្រៀនអភិធម្មចេះបង្រៀនដល់បងអឺនៅហើយលោកមានអធិរាជថាដូចមនុស្សពីធម្មនុស្សនិយាយធម្មតាថាមនុស្សខ្វាក់នាំមនុស្សខ្វាក់អញ្ចឹងណាបាទនៅតែក្នុងអាប្រព័ន្ធគំនិតប្រព័ន្ធរាងកាយក៏អត់ព្រួយពីនឹងសោះបាទតែវល់នឹងវាទៅមកទៅមកតែក្នុងអញ្ចឹងតែប៉ុន្តែខ្ញុំមានអារម្មណ៍មួយខ្ញុំសប្បាយនោះខ្ញុំមកជាកុហកហើយនឹងខ្ញុំនៅតែឯងខ្ញុំមិនទាន់មានគ្រួសារមានអីទេខ្ញុំធ្វើការខ្ញុំដើរខ្ញុំមូលខ្ញុំស្រាប់ទៅនៅចិត្តលោកគ្រូបានមួយឆ្នាំដែរខ្ញុំទៅនៅខាងហាដស្បឺគបាទបាទបាទអូហាដស្បឺគញ៉ាយបាទខ្ញុំទៅនៅក្នុងមួយឆ្នាំបាទបាទមួយឆ្នាំខ្ញុំមូលមកមីស៊ីស៊ីពីខ្ញុំមូលមកយូថាខ្ញុំមូលមកតិចសាខ្ញុំមកមូលមកកាលីឡប់សំងៃនេះខ្ញុំមកវ៉ាស៊ីនតោនស្ទេតបាទបាទខ្ញុំមកបានមួយឆ្នាំជិតមួយឆ្នាំហើយខ្ញុំទៅធ្វើការខំតនីកៀងខាងខាងជាងឈើចាំមកទៅជាងទ្វាបាទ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 ហើយខ្ញុំធ្វើទៅគឺជារឿងមួយដូចថាមិនដឹងនិយាយថាមិនទេថាឧបនិស្ស័យខ្ញុំមានទៅខ្ញុំធ្វើការតែ4ថ្ងៃឯងចឹងហើយសុខថ្ងៃសៅរ៍ថ្ងៃអាទិត្យឥឡូវអាកាសកាសសម្លេងលោកគ្រូឯងសម្លេងអ្នកបងហើយនឹងជាប់ទិជាសើស្ទើរ24ម៉ោងជួបតែបងហ្នឹងបាទជប់ទី1ហ្នឹងខ្ញុំសារៈតែមកយកមួយម៉ោងឯងមកយកផងស្ដាប់លោកគ្រូរហូតបាទបាទទៅជួបទៅជួបទៅហើយអ្វីទាំងអស់ដែលលោកគ្រូមានប្រសាសន៍បង្រៀនកូនសិស្សហ្នឹងខ្ញុំមិនបានស្ដាប់ប្រសាសន៍លោកគ្រូទាំងអស់ប៉ុន្តែវាស្របនឹងមេរៀនព្រះអង្គដែលខ្ញុំធ្លាប់បានស្ដាប់ជាមកខ្លះហ្នឹងបាទអញ្ចឹងដោយថាមានអារម្មណ៍មួយសប្បាយទៅថាវាស្រឡះស្រឡំក្នុងខ្លួនដូចជាជាមនុស្សផ្សេងមួយទៀតអញ្ចឹងមាននៅតែដែរវិញរបៀបផុតទៅឃើញប្រព័ន្ធរាងកាយកើតស្អីជាស្អីជាកំណត់ជាស្មុគស្មាញជាស្អីខ្ញុំវាមិនសូវនឹងជាប់ស្មុគស្មាញលើបានទេព្រោះខ្ញុំមិនធ្ងន់នៅក្នុងរឿងអំណាចមុខមាត់អីប្រមាណនេះធម្មជាតិរបស់ខ្ញុំដែរបាទប៉ុន្តែវាតែកៀងរឿងកំណត់ណាបាទបាទគិតជួយតែនេះគិតជួយណានោះស្អីទៅនយោបាយខ្លះទៅស្អីខ្លះស្មុគស្មាញតែមកជួបលោកគ្រូដូចវាដល់ម៉ោងមិនដល់ម៉ោងបាទបាទត្រង់ផ្លូវមកទៅដាក់និយាយថាមិនបាទអញ្ចឹងជួបលោកគ្រូតែប៉ុណ្ណឹងហើយតែរៀនមិនអីលោកគ្រូមានប្រសាសន៍សុខាខ្លះសម្រាប់ខ្ញុំទៅថ្ងៃមុខទៀតហើយខ្ញុំព្យាយាមស្រាវជ្រាវស្ដាប់សម្លេងលោកគ្រូឯកសារលោកគ្រូបន្តទៅទៀតខ្ញុំចង់ស្ដាប់ភាសាលោកគ្រូខ្លីខ្លាំងតិចតិចបាទខ្លាំងចឹងគាត់ចេញភាសាបាទបាទបាទឥឡូវឯងប្អូននឹងខ្ញុំជឿថាមាននិស័យខ្ពស់ណាស់បានជួបលោកគ្រូនៅហេងជួបខ្ញុំនឹងមាននិស័យខ្ពស់ណាស់នេះជាចំណុចមួយហើយមិនត្រឹមតែប៉ុណ្្នឹងគឺថាដូចជាភ្ញាក់រលឹកមកភ្ញាក់នេះទទួលស្គាល់ថាខ្លួនឯងរៀនច្រើនណាស់ហើយប៉ុន្តែវា
มันตอนฉายบ่าបាទតើឆែកវាហាក់ដូចជានៅតែវង្វេងហើយទទួលស្គាល់ខ្លួនឯងទៀតថាអត់ចេះអីទេនេះជាចំណុចមួយល្អបំផុតដែលកាលណាបើសិនជាពេញតែយើងពេញខ្ញុំមិនអាចនិយាយបានទេនិយាយទៅវាច្រើមកវិញនិយាយទៅច្រើមកវិញហ៎ប៉ុន្តែឥឡូវហ្នឹងបងចាក់ទឹកចេញបើកពេញតែទៅទេម្ដងហើយនឹងជាចំណុចមួយអស្ចារ្យណាស់តើតើបងប្អូននិយាយថាខ្ញុំអត់ដឹងអីទេបាទគ្រូប្រាប់អីគឺខ្ញុំយកនឹងហ្មងអានឹងគឺថាគឺថាអានឹងគឺថាចូលហើយចូលហើយបាទនេះចំណុចទី1ចំណុចទី2អ្វីដែលខ្ញុំនិយាយគឺពិសោធន៍បាទពិសោធន៍ជាក់ស្ដែងមិនមែនទ្រឹស្ដីដែលយើងនិយាយនោះទេខ្ញុំចង់កាត់ភាសារបស់តែកន្លែងហ្នឹងឯងដែលដែលពិសេសផលសម្រាប់ខ្ញុំដែលបេរៀននៅគ្រូកន្លែងពិសេសដែលសម្រាប់ជីវិតខ្ញុំផុតគឺពិសោធន៍ដាក់ព្រៀមព្រៀមនៅមកគ្រូកន្លែងដែលខ្ញុំថាអស្ចារ្យបំផុតថាដូចជាបើលោកអរលោកអូនហេនលោកថាកូនព្រះតែលោកគ្រូនោះនិយាយថាសិស្សលោកគ្រូគាត់នេះថាចង់តែខ្ញុំព្រៀមថាព្រះបពុតនៅបន្តមកនេះតែមិនជាតួអង្គត្រាស់ដឹងដល់សម័យដល់ប្រតិទិនវិញ្ញាណនិងពលឹងនោះមកទាំងអស់បាទសោតព្រាមបានព្រាមខ្ញុំបានខ្ញុំសប្បាយកន្លែងខ្ញុំផុតដល់ខ្ញុំមកជីវិតខ្ញុំហើយតែបានជួបអស្ចារ្យកន្លែងខ្ញុំគាត់ជឿខ្ញុំសាសតបាទអានឹងគឺថាខ្ញុំស្រាវជ្រាវខ្ញុំឆ្ងល់រឿង2ដែលខ្ញុំឆ្ងល់ហើយខ្ញុំមកលើខ្ញុំពិសោធន៍ឃើញណារឿង2គឺរឿងអង្គុលីមេនេះមួយរឿងស្អីនាងបដាចានេះ2បាទពិសោធន៍តកន្លែងថាហេតុអីក៏មនុស្សនឹងគឺថាធ្ងន់ធ្ងរណាស់ក្នុងជីវិតហ្នឹងប៉ុន្តែជួបព្រះតាមមកផ្ទេទេគឺត្រាស់ដឹងផ្លឹបហ្មងបាទបានខ្ញុំនឹកថាចំអានេះបាច់មានវិធីអីអស្ចារ្យនេះប៉ុន្តែដល់ឥឡូវហ្នឹងខ្ញុំស្រាវឃើញអាហ្នឹងខ្ញុំស្រាវឃើញអាហ្នឹងហ្មងបាទខ្ញុំស្រាវឃើញអាហ្នឹងឥឡូវខ្ញុំនាំអឺប្អូនទៅជួបកន្លែងហ្នឹងមកផ្លែតជាមួយនឹងខ្ញុំបាទគឺអ្វីទាំងអស់ធัวទាំងអស់នៅត្រង់សតិដឹងហ្នឹងមកធัวបាទបាទអញ្ចឹងបានជាសតិប្រធានសោតហ្នឹងគឺជាគម្ពីរលេខ1នៅក្នុងពុទ្ធសាសនាហ្នឹងបាទប៉ុន្តែអ្នកពុទ្ធសាសនិកហ្នឹងរៀនតែធัวទេប៉ុន្តែមិនបានពិសោធន៍អាសតិប្រធានសោតហ្នឹងឲ្យចេះយកវិធីសតិប្រធានសោតមកប្រើមិនទាន់ចេះបាទអាធំហ្នឹងធំហ្នឹងឥឡូវខ្ញុំនាំប្អូនឲ្យចូលទៅប៉ះកន្លែងហ្នឹងហ្មងបាទទៅប៉ះកន្លែងហ្នឹងតែប៉ះម្ដងទៅស្ដាប់ខ្ញុំស្ដាប់លោកគ្រូនៅហេហ្នឹងស្រួលតែម្ដងឥឡូវខ្ញុំនាំទៅនឹងផ្លេកបាទបាទចេះបាទអឺវិធីហ្នឹងស្រួលទេសាមញ្ញទេបាទគឺថាគេហៅប្រធានហើយនឹងកម្មបាទវិធីនឹងប្រធាននឹងកម្មប្រធាននៅក្នុងឃ្លាមួយមួយវាមានប្រធានមានកម្មប្រធានឃ្លានឹងថាឧបមាថាក្មេងវាគោឥឡូវមួយណាប្រធានមួយណាកម្មក្មេងនេះជាប្រធានកុបជាកម្មបាទអ្នកធ្វើអំពើជាប្រធានអ្នកទទួលអំពើជាកម្មបាទឥឡូវឧទាហរណ៍មួយទៀតម្ដាយបំពេកូនមួយណាប្រធានមួយណាកម្មម្ដាយប្រធានបំពេកូនកម្មកូនកម្ម
កូនកម្មបាទឥឡូវហ្នឹងខ្ញុំចាប់នាំបងប្អូនដើរពីរូបកាយចូលទៅក្នុងចិត្តចូលទៅដល់អាកន្លែងមនុស្សពិតហ្នឹងមកបាទខ្ញុំនាំទៅចូលជាក់ស្ដែងទាំងដងបាទបាទឥឡូវខ្ញុំចាប់ផ្ដើមនិយាយអំពីភ្នែកណាភ្នែកមើលតមួយណាប្រធានមួយណាកម្មតែប្រធានតកម្មបាទត្រឹមត្រូវឥឡូវបងប្អូនមានស្អីទៅសេនតិចទេព្រោះអាកន្លែងហ្នឹងគេចេះតែច្រឡំបាទកដាស់បន្តិចគាត់គាត់ទៅសេនបាទខ្ញុំនៅក្នុងឡានខ្ញុំអត់មានអីមានប្រសាមកអីខ្ញុំងាយស្រួលនឹងចាំបាទបាទឥឡូវបាទបាទឥឡូវសូមចាំអញ្ចឹងក៏បានដែរគឺថាកាលណាមានប្រធាននឹងកម្មដូច្នេះវាមានលក្ខណៈសម្បត្តិ3យ៉ាងលេចមកបាទលក្ខណៈសម្បត្តិទី1ចាំអាហ្នឹងត្រូវចាំហ៎បាទប្រធានតែ1កម្មច្រើនបាទត្រូវចាំអាហ្នឹងប្រធានតែ1កម្មច្រើនមានន័យថាភ្នែកហ្នឹងភ្នែកតែ1ប៉ុន្តែអាចឃើញជាងអាចឃើញផលអាចឃើញអីគេណាឥឡូវយល់ហ្នឹងអានឹងទី1ណាបាទគាត់ដល់ចាស់គាត់ស្រីគាត់ចាស់អីបាទលក្ខណៈទី2ប្រធាននឹងកម្មជារបស់ពីរដាច់ពីគ្នាផ្សេងគ្នាបាទតែចាំអានឹងបាទហេតុអីបើអញ្ចឹងភ្នែកផ្សេងតុកផ្សេងឃើញទេបាទអត់មិនតែមួយឯងកាលណាមានប្រធានកម្មគឺមានរបស់ពីរផ្សេងគ្នាដាច់គ្នាមកបាទឥឡូវចំណុចទី3ប្រធានមិនអាចមើលប្រធានខ្លួនឯងឃើញទេបាទមានន័យថាភ្នែកភ្នែកខ្លួនវាហ្នឹងវាអាចមើលច្រាំងវាអាចមើលរូបថតប៉ុន្តែខ្លួនវាមិនអាចមើលខ្លួនវាឃើញទេបាទអញ្ចឹងចំណុចទាំង3ហ្នឹងបងប្អូនអាចនឹកឃើញបានទេបាទបងប្អូនត្រឡប់ចាំកត់ទៅតាមបែបនេះខ្ញុំចាំបាទបាទឥឡូវសាររបស់វិញថាខ្ញុំជារៀបសាសបាទតើវិញតើទី1ប្រធាន1មានកម្មច្រើនបាទបាទបាទទី2ប្រធាននឹងកម្មនឹងជារបស់ពីរផ្សេងគ្នាបាទទី3ប្រធាននឹងមិនអាចមើលខ្លួនឯងបានឃើញទេបាទបាទអស្ចារបាទចាំបាទខ្ញុំជាអ្នករៀនអ្នកស្រាវជ្រាវដែរបើនៅក្នុងកំណត់វាអាចងឹតនៅនោះក៏ប៉ុន្តែការចាំរបស់ខ្ញុំមិនអីខ្ញុំបាទខ្ញុំហូច្បាស់ហើយច្បាស់ជ្រាបបាទបាទតែខ្ញុំដូចជួបព្រះអង្គអញ្ចឹងខ្ញុំជ្រាបសាសលោកគ្រូត្រង់មិនដឹងថាមិនទេខ្ញុំមានចិត្តខ្ញុំហ្នឹងណាបាទបាទសម្រាប់លោកគ្រូឯងនឹងខ្ញុំហ្នឹងអារម្មណ៍ខ្ញុំទៅមួយអារម្មណ៍លោកគ្រូដូចជាងហើយដល់អ្វីដែលប្រសាសលោកគ្រូមានមកខ្ញុំស្ដាប់លោកគ្រូក្តីអាការប្រសាសលោកគ្រូនឹងវានៅក្នុង memory នឹងច្រើនហើយខ្ញុំយកមកពិសោធន៍អ្វីដែលខ្ញុំឆ្លងផុតគឺពិសោធន៍បានភ្លាមបានចាំស្អែកចាំថ្ងៃនេះថ្ងៃនោះអីអត់មានណាពិសោធន៍ភ្លាមបាទពិសោធន៍ភ្លាមនឹងអត់បានបាទយូរខ្ញុំសប្បាយផុតចឹងនឹងចាំចូលចែកមានប្រសាសន៍ចំណុចបន្ថែមទៀតចាំបីចំណុចខ្ញុំចាំឥឡូវនេះខ្ញុំនាំចូលទៅក្នុងតិចទៀតណានាំចូលទៅក្នុងបាទឥឡូវតែអត់រំខានបងអូនបើកឡានទេអត់អីទេព្រោះខ្ញុំជប់តែខ្ញុំនៅស្ងៀមតែអូអូល្អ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 បាទឥឡូវកន្លែងហ្នឹងសំខាន់ណាស់ឥឡូវសូមឲ្យបងអូនពិសោធន៍មកផ្លែជាមួយខ្ញុំសូមឲ្យបិទភ្នែកបាទបើកភ្នែកវិញបាទកលៀសទៅឆ្វេងកលៀសទៅស្ដាំបាទបាទធ្វើឲ្យនៅបាទ
រួចហើយបាទខ្ញុំសូមសួរសំណួរថាពេលដែលបាត់ភ្នែកពេលដែលបើកភ្នែកពេលដែលកលៀសភ្នែកតើបងដឹងទេដឹងទេដឹងរត់តាបាទដឹងបាទដឹងដូច្នេះភ្នែកនឹងវាคลายទៅជាកម្មវត្ថុនៃមនុស្សម្នាក់ទៀតពីខាងក្រោយមើលវាឲ្យបាទយកយកនៃហ្នឹងណាបាទបាទយកហើយចុះអ្នកអ្នកណាអ្នកមើលវាគឺចិត្តខ្ញុំនិយាយថាចិត្តទេចិត្តបាទចិត្តវាមើលភ្នែកណាដូច្នេះចូលចូលទៅក្នុងបន្តិចឯងចិត្តវាមើលភ្នែកបាទឥឡូវយើងយកយកចំណុចទាំង3ហ្នឹងមកនិយាយឡើងវិញចំណុចទី1ថាម៉េចចំណុចដែលរួមឲ្យអនុវត្តវិញហ្នឹងបាទចំណុច3យ៉ាងឥឡូវយកទី1មុនគេ3យ៉ាងទី1ដំបូងគឺទឹកភ្នែកទី2បើនៅអត់ឯអត់ឯយកយកអាគោលការណ៍ទាំង3ដែលខ្ញុំនិយាយដំបូងណាបាទបាទទី1ប្រធានមួយមានកម្មច្រើនបាទបាទឈប់សុំសុំសុំចាំអានឹងសិនណាប្រធានមួយមានកម្មច្រើនមានន័យថាចិត្តនេះចិត្តវាទៅជាប្រធានណាពេលហ្នឹងណាប្រធានវាមើលភ្នែកចិត្តហ្នឹងវាអាចដឹងបានថាតើតិចនឹងឮអីឃើញទេបាទចិត្តនឹងវាអាចដឹងបានកណាបើសិនជាយើងញ៉ាំអីញ៉ាំអីវាដឹងបានភ្លាមដូចនេះត្រូវករណីនឹងត្រូវចំអាហ្នឹងណាអញ្ចឹងប្រធានតែមួយកម្មច្រើនឥឡូវទី2ទី2ថាម៉េចទី2ប្រធាននឹងកម្មជារបស់ទីផ្សេងពីគ្នាបាទត្រឹមត្រូវដាច់ពីគ្នាដូច្នេះមានន័យថាភ្នែកហើយនឹងចិត្តគឺរបស់ពីរផ្សេងគ្នាមែនទេបាទបាទអាភ្នែកនៅក្រៅអាចិត្តនៅក្នុងហើយចំណុចទី3បើសិនជាចំណុចទី3ទី3គឺប្រធានមិនអាចមើលខ្លួនឯងឃើញទេបាទពេលនឹងឯងចិត្តវាមិនអាចមើលខ្លួនវាបានវាមើលទៅក្រៅបានបាទត្រឹមត្រូវពូហោណាឥឡូវតាមខ្ញុំតន់អាហ្នឹងអត់មានបញ្ហាទេឥឡូវខ្ញុំនិយាយអំពីចិត្តមុនគេសួរតើនៅក្នុងចិត្តនឹងមានអីខ្លះបងអាចនិយាយបានទេចិត្តក្នុងចិត្តនឹងមានអីខ្លះនិយាយជារួមសរុបហ្នឹងបាទនិយាយរួមសរុបទេមិនចង់និយាយថាចិត្តមានស្អីខ្លះនៅក្នុងចិត្តយើងនិយាយចិត្តមួយម៉ាត់ហ្នឹងចិត្តហ្នឹងវាមានវាការងាររបស់វាព្រោះវាទុកវាធ្វើកិច្ចការរបស់វាបាទបាទនិយាយតែរបស់ដែលមាននៅក្នុងចិត្តមិនបាញ់និយាយរឿងការងារអីទេរបស់ក្នុងចិត្តហ្នឹងវាមានក្នុងចិត្តហ្នឹងវាមួយចិត្តហ្នឹងវាមានខឹងវិញ្ញាណលោកមានសាស្ត្រគ្រប់ហ្នឹងបាទមានខឹងមានលោកមានគំនិតបាទមានគំនិតមានស្អីបាទត្រឹមតែឥឡូវធ្វើហ្នឹងបានហើយបាទអញ្ចឹងខ្ញុំសរុបឡើងវិញនៅក្នុងចិត្តហ្នឹងវាមានគំនិតបើនិយាយពីគំនិតវិញតាំងតពីព្រលឹមរហូតដល់ល្ងាចអូបន្តពីមួយទៅមួយមួយទៅមួយមួយទៅមួយហ្នឹងហើយនៅក្នុងគំនិតហ្នឹងវាប្រតិកម្មកើតទៅជាកំហឹងកើតទៅជាសប្បាយកើតទៅជាអរកើតទៅជាសពយ៉ាងទាំងអស់ឃើញណាបាទហើយខ្លាចខឹងសពគ្រប់បាទសពយ៉ាងទាំងអស់ដូច្នេះរបស់អស់ហ្នឹងគំនិតខំព្រួយភ័យអីអស់ហ្នឹងគឺថាវានៅក្នុងចិត្តហ្នឹងហើយវាជាតួចិត្តដែរវាជាតួចិត្តដែរយើងនិយាយឲ្យច្បាស់ប៉ុណ្ណឹងជាតួចិត្តដែរឥឡូវខ្ញុំយកឧទាហរណ៍តែមួយគត់មកសួរពេលដែលប្អូនខឹងតើប្អូនដឹងខ្លួនថាខ្លួនឯងខឹងទេដឹងបាទដឹងដូច្នេះអាចិត្តហ្នឹងវាคลายទៅជា
កម្មវត្ថុនៃមនុស្សម្នាក់ពីក្រោយមើលចិត្តនឹងទៀតណាបាទយល់យល់យល់បានណាបាទយល់បានយល់បានបាទវ៉ាវធំធំហ្នឹងដេញដេញកលឹះបំផុតមានន័យថាយើងជាមនុស្សនេះមិនត្រឹមតែនៅក្នុងចិត្តទេយើងអាចនៅហួសផុតពីចិត្តមើលចិត្តខ្លួនបាទបាទបាទល្អណាស់ល្អណាស់កន្លែងហ្នឹងឯងខ្ញុំចង់នាំបងខ្ញុំខ្ញុំខ្ញុំជាគរិបសាគ្រប់បន្តិចអាកន្លែងខ្ញុំដែលខ្ញុំថាសុបាយណាស់អារម្មណ៍នេះណាកន្លែងហ្នឹងខ្ញុំចូលទៅបានអាកន្លែងហ្នឹងអាកន្លែងថាចិត្តដឹងហ្នឹងឯងមានអាអ្នកនៅមើលពីក្រោយអាចិត្តដឹងឬចិត្តខឹងចិត្តបំពេញម្នាក់ទៀតផ្សេងទៀតណាបាទបាទខ្ញុំខ្ញុំបានអាកន្លែងហ្នឹងមកមកចិត្តទុះធំហ្នឹងដែលខ្ញុំបែកអារម្មណ៍មើលថាវាសុបាយវាផ្លែនេះបន្តែជួបមិនដែរស្គាល់គាត់តែជាទ្រឹស្ដីប៉ុន្តែតែតែបានមកវាអត់ដែរវាសុខអាសុខផ្លូវហ្នឹងដោយលោកបូនមានពីអង្គវិទ្យាសាស្ត្រអញ្ចឹងថាមានទីរកថាវាមិនដែរសោះអាចជាចង់ជាតែបែបវាអត់បានម្ដងណាសោះណាបាទហើយខ្ញុំខ្ញុំអត់ដែរសោះដែរខ្ញុំអត់ដែរតែស្ដាប់លោកបូនស្ដាប់លោកគ្រូទៅអាកន្លែងហ្នឹងដែលថាខ្ញុំមិនបណ្ដែសោះអាកន្លែងថាមានអ្នកម្នាក់មើលពីក្រោយហើយមានអាចិត្តកំពុងតែគិតកំពុងតែខឹងកំពុងតែស្អីមានអ្នកឈរមើលហ្នឹងបាទខ្ញុំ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 បានអាកន្លែងហ្នឹងខ្ញុំអាកន្លែងហ្នឹងដែរខ្ញុំថាស្បាច់ខ្ញុំទៅអល់មានអារម្មណ៍ថាខ្ញុំស្គួតឬក៏ខ្ញុំស្អីដែរអញ្ចឹងអត់ទេបាទបាទអាហ្នឹងហើយដេញដេញយើងបានទៅប៉ះនៅចិត្តបរិសុទ្ធខ្ញុំប្រើពាក្យចិត្តបរិសុទ្ធបាទបាទបាទខ្ញុំខ្ញុំខ្ញុំចង់ដឹងថាអាមើលឃើញខ្ញុំឈ្មោះកំណត់ថាអីហ្នឹងខ្ញុំសុំលោកគ្រូកន្លែងខ្ញុំកំណត់ទៅខ្ញុំចង់ខ្ញុំចង់ឡាស់ខ្លួនខ្ញុំណាស់តែចឹងឈ្មោះអីអញ្ចឹងណាបាទបាទខ្ញុំចង់ទៅបយលមនុស្សផ្សេងទៀតណាណាអីដែលមាននិស័យជាមួយខ្ញុំនេះចង់ទទួលអីចឹងទៅបន្តពីលោកគ្រូបន្តបន្តខ្ញុំអាចបយលបានចំណឹងព្រោះរឿងទ្រឹស្ដីអីសមុទ្រស្បែកចាក់សមុទ្របាទអរិយសច្ចៈថាងគេដែរនោះមិនជាអីទេទ្រឹស្ដីនោះខ្ញុំខ្ញុំមិនជាបញ្ហាទេព្រោះខ្ញុំធ្លាប់ក៏ពិសោធន៍ដែរប៉ុន្តែអ្វីដែលខ្ញុំអត់មានសក្ដិទេនេះគឺការពិសោធន៍ព័ត៌ត្រឹមហ្នឹងខ្ញុំចិត្តទេអត់ដែរម្ដងណាសក្ដិអ្វីទៅហ្នឹងតែអាភាសាហ្នឹងមិនជាអីទេមិនមែនជាអាចទេហ្នឹងដែលខ្លឹមសារថារបស់មានសក្ដិអាចចិត្តបរិសុទ្ធយ៉ាងម៉េចតែម្ដងតិចមិនទៅស្គាល់ណាឥឡូវហ្នឹងមកស្គាល់ដែរកន្លែងហ្នឹងដែលខ្ញុំចិត្តទេទាំងអស់ហ្នឹងបានរបស់ថ្មីហ្នឹងប៉ុន្តែបាទបាទចិត្តមានសក្ដិបន្តបាទបាទបាទឥឡូវហ្នឹងបងបានដឹងថាពេលដែលយើងខឹងយើងដឹងថាអូបងឈ្មោះកំលៀងអញ្ចឹងណាបាទបាទបាទបងនិយាយខ្លួនឯងថាអូកំលៀងខឹងហ្នឹងពេលដែលបងគិតបងនិយាយខ្លួនឯងថាអូកំលៀងគិតហ្នឹងពេលដែលបងដើរក៏បងអាចដឹងវាបានដែរនឹងថាអូកំលៀងដើរពេលកំលៀងនឹងអង្គុយបងដឹងថាកំលៀងអង្គុយពេលឯងកំលៀននឹងឈឺថ្មីបងដឹងថាកំលៀនឈឺថ្មីខ្ញុំប្រើពាក្យកំលៀននឹងចង់បំបែកខ្លួនបងចេញពីមនុស្សនឹងទៅជាមនុស្សម្នាក់ទៀតមើលខ្លួនឯងតែម្ដងអញ្ចឹងហើយអាកាសចេះមើលខ្លួនឯងហ្នឹងសតិដឹងហ្នឹងហើយបាទយើងប្រើពាក្យនៅក្នុងពុទ្ធសាសនាគឺសតិដឹងហ្នឹងសតិដឹងគឺជារបស់មួយផុតអំពីចិត្តនេះវាមិននៅក្នុងចិត្តនឹងទេបាទបាទឥឡូវចាប់ផ្ដើមយល់ថាមានមនុស្សម្នាក់ទៀតឈរហួសផុតអំពីចិត្តហើយយើងពិសោធន៍បានទៀតមិននិយាយជាទ្រឹស្ដីគឺយើងពិសោធន៍បានពិសោធន៍បានត្រង់កន្លែងថាបើយើងភ័យយើងអាចដឹងថាយើងភ័យ
បាទមានន័យថាវាបង្កើតប្រធាននៃនឹងកម្មមួយទៀតហ្នឹងបាទបាទបាទដំបូងដំបូងគឺថាភ្នែកមើលតុកអាហ្នឹងនៅខាងក្រៅបាទបន្ទាប់ទៀតចូលមកថ្នាក់ទៀតគឺចិត្តមើលភ្នែកណាបាទចិត្តមើលភ្នែកហើយលើហ្នឹងចូលមកថ្នាក់ទៀតមានមនុស្សមានអ្នកដឹងចិត្តថាចិត្តមើលនឹងទៅមើលផងធ្វើអីនឹងទៀតធ្វើអីក្រោយមានទៀតបាទនឹងហើយដែលជាពិសោធន៍ជាក់ស្ដែងហើយពិសោធន៍ហ្នឹងពិតប្រាកដមកមែនមែននេះបាទមិនមែននិយាយតែក្នុងកំពីទេបាទពិសោធន៍ពិតប្រាកដខ្ញុំតែងចិត្តខ្ញុំសប្បាយខ្ញុំទទួលផ្លែថ្មីបំផុតសម្រាប់ជីវិតខ្ញុំកន្លែងហ្នឹងមិនមែនជាទ្រឹស្ដីកោបកោបដូចតែវាមិនមានស្អីជាទ្រឹស្ដីវាអត់ឃើញអីសោះណាបាទចូលថាយើងនេះសិក្សាបរិស័ទយើងខ្មែរយើងពីប្រទេសនេះមុនមកថាស្អីចង្អុលទៅកពីស្អីចង្អុលទៅកពីលើបសូតប៉ុណ្ណឹងបើតែមានធម្មចាប់កំណត់នៅតែត្រឹមទ្រឹស្ដីប្រព័ន្ធតែប៉ុណ្ណឹងហើយស្អីផ្សេងទីប៉ុណ្ណឹងអត់មានណាបាទនៅតែក្នុងចិត្តហ្នឹងបាទបាទនៅតែក្នុងបណ្ដងហើយដល់ថ្មីលោកគ្រូស្រាវជ្រាវលោកគ្រូបង្រៀនមកមានកូនសិស្សមានអ្នកយល់មានអ្នកពិសោធន៍បានដែរអស្ចារ្យបំផុតសម្រាប់អ្នកវធប្រពុតហ្នឹងមកថោះថ្មីគ្រូមកថ្មីបាទបាទបាទថាត្រាស់ដឹងព្រះអង្គត្រាស់ដឹងដំបូងយកទៅភ្លាមប្រោះប្រមាណអ្នកប្រមាណអ្នកត្រាស់ដឹងសម្រាប់ថោឲ្យភ្លាមនៅសម័យព្រះអង្គដែរអញ្ចឹងណាបាទបាទលើហ្នឹងសពឆ្ងាយហ្នឹងអ្នកណានៅពិភពលោកមនុស្សពិភពមនុស្សហ្នឹងបរទេសក្តីខ្មែរក្តីជនជាតិណាក្តីប្រុសស្រីអ្នកបួសមិនបួសក្តីអាចតែប្រស្រ័យមាននិស័យមួយលោកគ្រូភ្លាមពិសោធន៍បានភ្លាមដូចសម័យនោះចឹងខ្ញុំអារម្មណ៍ខ្ញុំគំគិតថាអញ្ចឹងសម័យទៅពេលក្នុងមេរៀនចឹងបាទបាទតែបានភ្លាមហ្មងដូចសម័យនោះចឹងចឹងបានខ្ញុំចេះតែនឹកឃើញសពរឿងថាអ្នកខ្លះព្រះអង្គលោកសម្ដែងថាស្ដាប់គាថាមកបាទទីបាទអីនឹងបាននិស័យសម្រាប់ភ្លាមខ្ញុំនឹកឃើញថាអ្វីដែលយើងឃើញក្នុងកូពីទាំងអស់ដែលមកប្រៀបធៀបអ្វីដែលខ្ញុំប្រសើរចិត្តទងលោកគ្រូបាន1ម៉ោង2ម៉ោងមកថ្ងៃ2ថ្ងៃដល់សម័យនោះវាប្រៀបទៅថាវាអត់ខុសបាទបាទត្រឹមត្រូវគ្នាតែម្ដងខ្ញុំសម័យឃើញសម័យនោះអញ្ចឹងរួចនិយាយតបបាទបាទបាទឥឡូវយើងមកដល់ប្រធានហើយនឹងកម្មប៉ុន្តែអាប្រធាននឹងឈរពីខាងក្រៅចិត្តហើយវាមើលចិត្តឥឡូវវាមានប្រព័ន្ធហ្នឹងប្រធាននឹងកម្មហើយប្រព័ន្ធហ្នឹងក្នុងប្រព័ន្ធហ្នឹងឥឡូវយើងយកចំណុចទាំង3ហ្នឹងមកនិយាយឡើងវិញឥឡូវបងអូនចំណុចទី1ស្អីចំណុចទី1គឺប្រធានប្រិយមិត្តជាទីស្នេហាខ្ញុំសូមស្លេះបទសន្ទនារវាងខ្ញុំនិងលោកឡុងកំលៀងដែលជាបញ្ញវន្តប្រពុទ្ធសាសនាខ្មែរថ្នាក់ខ្ពស់ហើយធ្លាប់ជាសកលវិទ្យាធិការរងនៃប្រពុទ្ធសកលវិទ្យាល័យសេអនុរាជសូមស្លេះសន្ទនានេះត្រឹមនេះសិនសូមបន្តស្ដាប់តទៅទៀតក្នុងភាកតតទៅខ្ញុំសូមអ្នកនឹងក្រុមញាតឆ្លងផុតអំពីអវិជ្ជាទៅមានវិជ្ជាភ្លឺថ្លាសូមអ្នកនឹងក្រុមញាតឆ្លងផុតអំពីភាពងងឹតទៅកាន់ពន្លឺរស្មីសព្វមង្គលបរមសុខសូមអ្នកទាំងអស់គ្នាឆ្លងផុតអំពីវាលវដ្តសង្សារនៃមនុស្សកើតស្លាប់បន្តមិនធ្លាប់ហើយទៅបានជួបនឹងពន្លឺព្រះនិព្វានដែលជាទីហួសផុតអ
អំពីទុក្ខសោកលោកីទាំងអស់សន្តិភាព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 ខ្ញុំមកចាំសំណុំសូមអរគុណនិងជម្រាបលាSatnam, Satnam, Hare Guruji.
Satnam Vaheguru Ji,
Satnam, Satnam, Vaheguru Ji. Satnam, Satnam, Vaheguru Ji. Satnam, Satnam.
ਸਤਨਾਮ ਸਤਨਾਮ ਵਾਹਿਗੁਰੂ ਜੀ।